អ្នកអញ្ញាសុគង្គបញ្ចប់ការសិក្សាវគ្គសុក្រិតកាថ្នាក់ដឹកនាំនគរបាលនៅមណ្ឌលសភានគរបាលកម្ពុជាបណ្ឌិតងិនបាណាលកូនប្រសាររបស់អ្នកអញ្ញាសុគង្គមហាសេដ្ឋីមួយរូបនៅកម្ពុជាបានបញ្ចប់ការសិក្សាវគ្គសុក្រិតកាថ្នាក់ដឹកនាំនគរបាលកម្រិតមួយចំនួនទី2នៅមណ្ឌលសភានគរបាលកម្ពុជាបន្ទាប់ពីលោកចំណាយពេលសិក្សាអស់រយៈពេល4ខែកន្លងមកលោកឧត្តមសេនីយ៍ឯកងិនបាណាលបានលើកឡើងលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃសុក្រទី9ខែធ្នូឆ្នាំ2022នេះយ៉ាងដូចនេះថាថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃវគ្គសុក្រិតកាថ្នាក់ដឹកនាំនគរបាលកម្រិតមួយចំនួនទី2រយៈពេល4ខែបានកន្លងផុតទៅបានបន្សល់ទុកនៅអនុសាវរីយ៍ជាច្រើនជាមួយថ្នាក់ដឹកនាំបណ្ឌិតសភានគរបាលកម្ពុជាលោកសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូព្រមទាំងបងប្អូនសិក្ខាកាមទាំងអស់លោកបណ្ឌិតក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតដល់ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃដែលបានផ្តល់ឱកាសឲ្យរូបលោកបានមកបំពេញបន្ថែមចំណេះដឹងក្នុងវគ្គដ៏មានសារៈសំខាន់នេះសូមជម្រាបជូនថាបច្ចុប្បន្នបណ្ឌិតងិនបាណាលជាមន្ត្រីជាន់ខ្ពស់មួយរូបនៅក្រសួងមហាផ្ទៃមានឋានន្តរស័ក្តិជាឧត្តមសេនីយ៍ឯកកាយ3និងមានតួនាទីជាអគ្គនាយករងនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុដែលលោកបានឡើងកាន់តួនាទីនេះតាំងពីឆ្នាំ2013មកលោកបានរៀបការជាមួយលោកជំទាវសុកចន្ទធូកូនស្រីរបស់អ្នកអញ្ញាសុគង្គហើយបច្ចុប្បន្នមានកូនចំនួន3នាក់ក្នុងនោះប្រុសម្នាក់និងស្រី2នាក់